ចំណុចណាខ្លះដែលធ្វើឲ្យអ្នកចាស់ជាងវ័យគឺស្នាមជ្រៀតជ្រួញលើផ្ទៃមុខមែនទេខ្ញុំអត់បញ្ហាព្រោះខ្ញុំបានការពីរួចជាស្រេចថ្មី Revlon HD Defying with DNA Advantage Serum ជ្រាបចូលសរសៃស្បែកដើម្បីបណ្ដុះកោសិកាបំបាត់ភាពជ្រៀតជ្រួញអាចរុយក្រោយពីប្រើបាន2សប្ដាហ៍ស្បែកនៅក្មេងជើងវែងដែលទ្រាប់ឆ្នាំឯណោះសូមប្រើជាឈុតដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់ Revlon បញ្ចេញមុនស្នេហ៍ពេញរាងកាយ